ជំរាបសួរចានឹងឲ្យបើកឆាកមកចាមានទទួលអង្គពីអ្នកនឹងឯងចាដែលជាក្រុមសម្ដែងរបស់ខ្ញុំចាมันអាចបាត់មុខបានអញ្ចឹងហើយលក្ខណៈថាចេញមកចារត់ឆ្វែលឡើងឆ្លេឆ្លាឡើងបែកញើសមួយទម្រាំតែចេញរួចចាហើយថ្ងៃនេះនាងខ្ញុំចាក៏បាននាំកូនចាទៅលេងវត្តហើយក៏ចង់នាំទស្សនីយភាពចាប្លែកឲ្យអំពូមីងមើលលក្ខណៈថាចូលឆ្នាំនៅស្រុកអាមេរិកចឹងណាអំពូមីងចាប៉ុន្តែមុននឹងដល់វត្តហ្នឹងចានាងខ្ញុំក៏ចង់ថតចាទេសភាពតាមផ្លូវឲ្យអំពូមីងមើលទេសភាពចាតាមផ្លូវបន្តិចសិនទៅបើចេញមកដល់វត្តតែម្ដងដូចវាមិនទំនងហ្នឹងហើយពីផ្ទះខ្ញុំហ្នឹងទៅវត្តលក្ខណៈថាចិត្តដែរចាជាប្រហែលជា20នាទីអីហ្នឹងឯងចាហើយហ្នឹងនាងខ្ញុំនៅចិត្តចាអ្នកខ្លះគាត់មកពីឆ្ងាយណាអំពូមីងចាគាត់ជីប្រហែលជា2-3ម៉ោងអីហើយភាគច្រើនហ្នឹងអ្នកដែលគាត់មកពីឆ្ងាយហ្នឹងគាត់ក៏នៅលេងបានយូរដែរហើយនិយាយពីគ្រួសារនាងខ្ញុំវិញចាទៅណាក៏មិនដែលបានយូរដូចរវល់តែនិយាយរៀបរាប់បោកបាច់ចុះឡើងហ្នឹងក៏ចិត្តដល់កន្លែងចាផ្លូវចូលដល់ហើយឥឡូវពងចាំស្តុបបន្តិចសិនទៅចាហើយឆ្នាំនេះហ្នឹងនាងខ្ញុំលក្ខណៈថាចាមកលេងរឿងលឿនតិចបើឆ្នាំមុនចាតម្រាំតែបានមកដល់វត្តហ្នឹងចាម៉ោង2ម៉ោង3អីចឹងទៅចាហើយឥឡូវហ្នឹងនាងខ្ញុំចាប់ផ្ដើមយកឡានមកដាក់កន្លែងផ្ញើគេចឹងណាព្រោះអីមកស្មើនឹងហើយលក្ខណៈថាអត់មានកន្លែងចតទេទីធ្លារបស់វត្តអញ្ចឹងយើងត្រូវតែកន្លែងអស់លុយចឹងទៅចាដោយសារតែឆ្នាំនេះចេញមកដូចថាមានមនុស្សមកលេងវត្តច្រើនចឹងណាហើយនិយាយទៅចាកន្លែងផ្ញើឡានហ្នឹងក៏ត្រូវដាក់ឡានឆ្ងាយទៀតចាដើរមកសន្ទុះធំដែរចឹងណាហើយបន្ទាប់ពីចតឡានរួចរាល់ហើយចាក៏នាំគ្នាចុះដើរត្រឡប់ទៅក្រោយវិញចាដើម្បីឆ្លងថ្នល់ទៅវត្តរបស់យើងនឹងតែម្ដងចាហើយឥឡូវនេះចូលដល់ខ្លោងទ្វារវត្តហើយចារបៀបថានាងខ្ញុំហ្នឹងក៏ចាប់ផ្ដើមបែកញើសជាបណ្ដាហើយអំពុំមីងចាដោយសារតែកូនហ្នឹងចាមហាសែននិយាយទៅចាទៅវត្តនេះនាងខ្ញុំគ្មានបានចាប់អារម្មណ៍មើលថាអ្នកស្គាល់មិនស្គាល់ទេចាវល់ទៅចាប់កូនហ្នឹងឯងណាហើយនឹងជាកូនរបស់ខ្ញុំទេឥឡូវយើងស្លេះពីត្រឹមហ្នឹងចាហើយក៏ចិត្តចប់វីដេអូដែរចាអញ្ចឹងចាំមើលវីដេអូភាពពីទាំងអស់គ្នាថាតើមានអ្វីប្លែកហើយពិសេសអញ្ចឹងវីដេអូនេះខ្ញុំមានតែ